ុំជឿលេខ38លេខកូដ034តាយោបងមកគូត្រឹមតែ10ដុល្លារណាស្បែកឆៅទៀតណាស្បែកឆៅបងពាក់កាន់ឆ្នាំតាមបងតោះលេខជើងលេខ38លេខកូដ034បងស្លាញ់បងប្រចិត្តបងខមមិនជាមួយនឹងលេខកូដ034សុំជាមួយ sketcher មកគូបងមកគូលេខជើង39ប្រភេទហាត់ប្រាស់កាឡាដើរលេងលេខជើងលេខ39កាន់ខ្ពស់ស្រាប់បងមុនទៅជួចជាប្រភេទកាន់ខ្ពស់បងពាក់ដើរលេងពាក់ហាត់5ទៅបងមានអារម្មណ៍ថា confident ជាមួយមុនមកគូលេខកូដ035លេខជើងលេខ39លេខកូដ035បងស្លាញ់បងប្រចិត្តបងខមមិនជាមួយលេខកូដ035ដាក់យកបានណាលេខកូដ035ទំហំជាលេខ39ជាមួយ sketchersបងពាក់ហាត់ប្រាណហាត់កឡា running ក៏បានបងពាក់ដើរលេងថតរូបក៏បានមកតោះលេខជើង39លេខកូដ035បងស្លាញ់បងពេញចិត្តដាក់យកលេខកូដ035បានបងមកគូត្រឹមតែ10ដុល្លារបងខ្លាចអីបន្តិចបងមើលខ្សែអវ៉ាន់បងមើលរៀងរើគេមកជុំសឹងបានណាចាំដាក់លេខកូដយកក៏បានមកតោះលេខជើងលេខ40លេខជើងលេខ39ជាស្រេមណាលេខជើង39លេខកូដ035បងស្លាញ់បងពេញចិត្តដាក់យកលេខកូដ035បានសុំជំនួយណៃ running ពណ៌សមកគូបងលេខជើង38សុំជាមួយនឹងណៃប្រភេទ running ហាត់ប្រាហាត់កឡាបាត់ក្រែបលេខជើងលេខ38បងណាសុំបងណែប្រើប្រាស់លេខជើង38លេខកូដ036បងណាលេខជើងលេខ38លេខកូដ036ជាមួយនឹងណៃគីប្រភេទ running ហាត់កឡារត់លើម៉ាស៊ីនបងម៉ែមជួងបងតាមដងតោះលេខជើងលេខ38លេខកូដ036បងណាលេខជើងលេខ38លេខកូដ036ជាមួយនឹងណៃគីប្រភេទ running ហាត់កឡារត់ស្រាលទន់ស្រួលពាក់បងតោះសំងំតែប្រើប្រាស់លេខជើង38បងបងមកទៅជួយចិត្តប្រភេទហាត់កីឡាបងណាបងមកទៅជួយចិត្តខាងកីឡាបងមកគូនេះស្រាតុនជួយពតនីជុំបងតាមដងបងគេទុនដូចគ្នាមកណាលេខជើង38បងសំងំបងទៅប្រើប្រាស់លេខជើង38លេខកូដ036បងណាលេខកូដ036ស្រាប់បងទៅចង់បានខ្សែទំហំជើងលេខម៉ានទៀតបងអាចចូលរួមខមមិនសួរបងបានមកណាស្រាប់បងមកទៅចូលមើលក្រោយក្រោយបងស្លាញ់ឆ្លាយអីទំហំជើងលេខម៉ានបងអាចចូលរួមខមមិនសួរបងបានមកណាសាច់តូចសាច់ធំ36 37 38 39 40អីបងអាចចូលរួមខមមិនសួរបងបានមកណាតាមបងនឹងលើជុំមកបងមើលចង់មកតោះសុំយីស៊ីមកគូបងមកគូលជើង39សុំជំនឹងយីស៊ីបងពាក់ទៅរៀនពាក់ដល់លេខមកគូនេះលើជើង39ស្អាតថ្មីជុំមកបងតាមដងមកគូលជើងលេខ39លេខកូដ037លេខជើងលេខ39លេខកូដ037បងស្លាញ់មកពេញចិត្តបងខមមិនជាមួយលេខកូដ037ទំហំជើងលេខ39ជំនឹង Adidas Collab ជំនឹងយីស៊ីបងណាបងពាក់ដើរលេងពាក់ហាត់ប្រាណពាក់ដើរលេងពាក់ទៅរៀនក៏បានបងមកគូនេះមកណាលេខជើងលេខ39លេខកូដ037បងតោះបងស្លាញ់បងពេញចិត្តបងខមមិនជាមួយកូដ037បងណាលេខកូដ037ទំហំជើងលេខ39បងពាក់ទៅរៀនពាក់ដើរលេងបងក៏លើកជួយមកបងតាមដងជំនួយ GC